ចាសសូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាអីយ៉ាឈិនម៉ានិចត្រៀមខ្លួនរួចជាស្រេចអន្ទះសាចង់ឃើញកាដូពិសេសមកដល់ឆាប់ឆាប់នេះចាសជាការប៉ុណ្ណេះជាជាថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះចាសក្នុងផលិតកម្មរស្មីហងមាសចាសគឺកញ្ញាឈិនម៉ានិចចាសដែលនាងជាម្ចាស់ពានក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ចាប់ពិភពលោក Cambodia Idol រដូវកាលទី2ផងចាដែរមានប្រជាប្រិយភាពយ៉ាងខ្លាំងចាទទួលបានការស្រឡាញ់គាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីមហាជនចាមិនតិចឡើយចាមិនថាចាស់ក្មេងប្រុសស្រីសុទ្ធតែបានស្គាល់ពីតារាចម្រៀងស្រីរូបនេះយ៉ាងច្បាស់ជាជាស្ដែងផងដែរនោះចាប់បើក្រឡេកមកមើលកាលពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងចាក្រោយស្ងាត់ស្ងាត់ឈិនម៉ានិចចាឡើងផ្ទះថ្មីរបស់ខ្លួននៅស្រុកកំណើតជូនដល់អ្នកមានគុណយ៉ាងធំស្គមស្កៃចាតែម្ដងរហូតមហាជនចាសរសើរមិនដាច់ពីមាត់ឡើយចាយ៉ាងណាមិញក្រោយពេលឡើងផ្ទះនៅស្រុកកំណើតរួចចាស្រាប់តែនៅប៉ុន្មានម៉ោងមុននេះឈិនម៉ានិចទំលាយពីរូបភាពកំពុងតែត្រៀមចាគ្រឿងចាសង្ហារឹមជាច្រើនត្រៀមដាក់ចូលផ្ទះថ្មីរបស់ខ្លួនចាមួយកន្លែងទៀតចានឹងភ្ជាប់សារមួយឃ្លាថាចាបានត្រឹមជាម៉ាក់មីងចាដល់ខ្ជូតចានឹងគូឲ្យស្រឡាញ់ម្នាក់កំភៃពេកពេលវេលាដើរទៅមុខរហូតទេចាកាដូពិសេសចានឹងទទួលបានឆាប់ឆាប់នេះចានឹងខែ11ជួបគ្នាចាប់ផ្ទះថ្មីអ្វីៗក៏ថ្មីចាចាត្បូងខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងចាសូមអរគុណពុកម៉ែបងប្អូនចាកុំភ្លេចជួយ Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តបន្ទាប់ផងដែរចាសូមអរគុណសូមជម្រាបលា